Brian Tracy ដែលជាកម្ពុជាអ្នកនិពន្ធសៀវភៅដែលល្បីនៅក្នុងពិភពលោកបានសង្ខេបនៅក្នុងវិចារណកថារបស់គាត់ថាមានរឿងសំខាន់តែ3យ៉ាងប៉ុណ្ណោះដែលរឿងសំខាន់នេះវាពិតជាឥទ្ធិពលជាពលិតនៅក្នុងជីវិតរស់នៅប្រចាំថ្ងៃរបស់មនុស្សប្រសិនបើអ្នកខ្វះរឿងទាំង3នេះប្រកបណាស់អ្នកមិនអាចស្វែងរកសេចក្តីសុខឲ្យខ្លួនឯងឃើញទាំងសេចក្តីសុខជីវិតគ្រួសារសេចក្តីសុខហិរញ្ញវត្ថុនិងសេចក្តីសុខនៅក្នុងជីវិតការងារនោះឡើយលុយសុខភាពសម្ពន្ធភាពតើបុគ្គលជោគជ័យដើរទៅកាន់គោលដៅទាំងអស់នេះបានយ៉ាងម៉េចទៅរឿងដែលសំខាន់គឺអ្នកត្រូវតែដឹងថាយើងត្រូវតែកំណត់គោលដៅខ្លួនឯងឲ្យបានច្បាស់លាស់និងកត់ចាត់ការជាមួយនឹងការងារណាដែលផ្ដល់ផលកម្រៃច្រើនបំផុតសំដូចយើងនិយាយថាគិតបែបណាបានផលបែបនោះគិតល្អក៏បានល្អគិតមិនល្អក៏បានមិនល្អស្ថិតនៅលើថាតើយើងគិតយ៉ាងម៉េចអ្នកត្រូវតែមានគោលដៅច្បាស់លាស់ចំពោះរឿងគ្រប់យ៉ាងរបស់ជីវិតហើយគោលដៅសំខាន់គឺត្រូវតែគិតទៅដល់គោលដៅហិរញ្ញវត្ថុធ្វើការងារឲ្យបានផលិតផលច្រើនបំផុតតាមដែលអាចធ្វើទៅបាន 80% នៃប្រជាជននៅលើពិភពលោកធ្វើការបណ្ដាលែងបណ្ដាលមិនធ្លាប់គិតថា1ម៉ោងរកលុយបានប៉ុន្មានទេហើយបើយើងអាចបង្កើនប្រាក់កម្រៃឲ្យការធ្វើដងគ្រប់ម៉ោងធ្វើការកាន់តែសាងផលិតផលបានច្រើននឹងបន្ថែមប្រាក់ចំណូលបានច្រើនឡើងបន្តដែរដូច្នេះអ្នកនឹងអាចធ្វើដំណើរពីចំណុចមធ្យមឈានទៅកាន់ចំណុចកំពូលបានអ្វីដែលអ្នកធ្វើឲ្យមិនបានផលកម្រៃក៏បញ្ឈប់វាទៅហើយសួរខ្លួនឯងថាចង់ធ្វើជាឥន្ទ្រីឬក៏សត្វមាន់ត្រូវចាំថាបើអ្នកចង់ហោះជាមួយនឹងសត្វឥន្ទ្រីអ្នកមិនអាចដើរដីជាមួយនឹងមាន់ទេចំពោះផ្នែកសុខភាពបរិបូរការដើរចាត់ទុកទីជាការហាត់ប្រាណមួយដ៏ល្អបំផុតវិធីដែលកម្ពុជាមនុស្សគិតនោះគឺគិតដល់សុខភាពពីការហាត់ប្រាណគឺគិតជាម៉ោងភាពខុសគ្នារវាងមនុស្សសាមញ្ញនិងមនុស្សធម្មតានោះគឺបុគ្គលសាមញ្ញផ្ដោតតែទៅលើរឿងសាមញ្ញនៅក្នុងជីវិតប្រចាំថ្ងៃបុគ្គលឆ្នើមគឺជាកម្ពុជាបុគ្គលដែលធ្វើចិត្តខ្លួនឯងរីករាយកាន់តែរីករាយគេកាន់តែបង្កើនផលិតភាពការងារកាន់តែល្អជាងមុនមនុស្សធម្មតា 90% មិនបានចាប់ដើមធ្វើរឿងដ៏អស្ចារ្យសម្រាប់ខ្លួនឯងទេតែកម្ពុជាមនុស្សទៅ 10% គេអនុវត្តវាដល់ពិតប្រាកដបើចង់ពូកែអ្វីគេត្រូវតែវឹកហាត់នៅពីនេះក៏បីផ្ដោតថាយើងនឹងបានជោគជ័យទៅមុខរួចដួលហើយងើបដួលហើយងើបទន្ទឹមនឹងនេះអ្នកត្រូវតែរៀនផ្ដល់កម្លាំងចិត្តឲ្យខ្លួនឯងมันមានអ្នកណាឆ្លាតដល់យើងគ្មានអ្នកណាធ្វើល្អដូចយើងត្រូវវឹកហាត់យល់ដឹងឲ្យខ្លាយទៅជាកម្ពុជាមនុស្សដែលមានត្រឹមតែ 10% នៅលើលោកនេះដែលវានឹងផ្លាស់ប្ដូរជីវិតរបស់យើងទាំងស្រុងតែម្ដងរីឯសម្ព័ន្ធភាព Fantasy បានប្រាប់ថាកម្ពុជាមនុស្សផ្ដល់ការយកចិត្តទុកដាក់ជាមួយនឹងមនុស្សម្នាគ្រប់ពេលវេលាត្រូវធ្វើឲ្យមាន balance មានតុល្យភាពទៅលើផ្នែកសម្ព័ន្ធភាពទាំងនៅកន្លែងការងារនិងនៅក្នុងជីវិតគ្រួសាររឿងដែលបង្ហាញបានងាយបំផុតនោះគឺការព្រមទទួលអ្នកដទៃដោយការញញឹមរួសរាយរាក់ទាក់គោរពឲ្យតម្លៃផ្ដល់ភាពសំខាន់បង្ហាញនូវការសរសើរអ្វីក៏ដោយដែលព្រមទទួលស្គាល់ការពិតដោយរឿងដែលងាយបំផុតនោះគឺចូលស្ដាប់រឿងដែលអ្នកដទៃចង់និយាយព្រោះដែលយើងរវល់តែដណ្ដើមគេនិយាយយើងនឹងមិនដឹងថាអ្វីជារឿងដែលគេត្រូវការដល់ពិតប្រាកដទេវាគឺជាសម្ព័ន្ធភាពថ្នាក់កំពូលដែលអាចដឹងថាអ្នកជុំវិញខ្លួនត្រូវការអ្វីហើយយើងអាចនឹងឆ្លើយតបដោយការធ្វើឬក៏មិនធ្វើទៅតាមតម្រូវការរបស់គេជាដើម Dale Carnegie បានផ្ដល់ដំបូន្មានថានៅក្នុងទំនាក់ទំនងសម្ព័ន្ធភាពជាមួយនឹងបុគ្គលសំខាន់ជាមួយនឹងបុគ្គលដតៃវាពិតជាសំខាន់ណាស់នៅក្នុងជីវិតការងារក៏ដូចជាជីវិតគ្រួសាររបស់អ្នកដែលខានាជីបានប្រាប់ថាយើងត្រូវតែយកចិត្តទុកដាក់ទៅលើបុគ្គលដែលយើងតាក់ទងជាមួយដែលយើងអាចបង្ហាញចេញតាមរយៈកាយវិការចិត្តព្រោះការផ្ដល់យកចិត្តទុកដាក់ទៅលើមនុស្សដែលយើងសន្ទនាជាមួយរមែងបង្ហាញឲ្យឃើញថាយើងបានផ្ដល់ភាពសំខាន់ដល់គេកម្រិតណាហើយត្រូវតែយកចិត្តទុកដាក់
ចំពោះគេកាន់តែខ្លាំងឡើងនៅក្នុងពេលចុងក្រោយនៃកិច្ចសន្ទនាក៏ប៉ុន្តែក៏មកហួសហេតុពេកមួយទៀតសោតគួរជៀសវាងការនិយាយតែពីរឿងរបស់ខ្លួនឯងព្រោះនឹងធ្វើឲ្យដៃគូសន្ទនាមានអារម្មណ៍ថាគេគ្មានតម្លៃនិងមិនស្និទ្ធស្នាលនឹងគ្នាទន្ទឹមនឹងនេះយើងត្រូវតែចេះញញឹមនៅក្នុងកំឡុងពេលសន្ទនាឬក៏ការជួបជុំគួរតែញញឹមញញែមព្រោះការញញឹមនឹងធ្វើឲ្យមនុស្សដែលបានជួបនោះមានការពេញចិត្តដែលអាចធ្វើឲ្យកើតមានចំណងមិត្តភាពបានយ៉ាងភ្លាមៗចាំឈ្មោះរបស់បុគ្គលម្នាក់នោះឲ្យបានហើយត្រូវហៅគេឲ្យចាំឈ្មោះរាល់លើកការដែលយើងចាំឈ្មោះរបស់ដៃគូសន្ទនាបង្ហាញឲ្យឃើញថាយើងផ្ដល់កិត្តិយសនិងផ្ដល់ភាពសំខាន់ដល់គេជាខ្លាំងមួយទៀតសោតការដែលហៅឈ្មោះរបស់គេត្រឹមត្រូវរាល់លើកដែលបានជួបនោះគឺជាការរឹតបន្តឹងចំណងមិត្តភាពឲ្យកាន់តែរឹងមាំឡើងយកចិត្តទុកដាក់ស្ដាប់រឿងដែលគេនិយាយនៅក្នុងការសន្ទនាពេលដែលមានអ្នកនិយាយគឺត្រូវតែមានអ្នកស្ដាប់នៅពេលដែលយើងដើរតួជាអ្នកស្ដាប់គួរធ្វើជាអ្នកស្ដាប់ដ៏ល្អកុំនិយាយជ្រែកឬជំទាស់ឬធ្វើអ្វីមួយដែលធ្វើឲ្យការសន្ទនានោះរអាក់រអួលឲ្យសោះគួរតែឲ្យគេនិយាយរឿងដែលតាក់ទងទៅនឹងខ្លួនឯងទៅតាមការពេញចិត្តរបស់គេដោយបង្ហាញឲ្យគេឃើញថាយើងយកចិត្តទុកដាក់ទៅលើរឿងរបស់គេធ្វើដូចនេះធានាថាគូសន្ទនារបស់អ្នកក៏នឹងចូលចិត្តអ្នកជាខ្លាំងចូលនិយាយពីរឿងដែលគេកំពុងតែចាប់អារម្មណ៍និងរឿងដែលគេដឹងនឹងមានជំនាញការសន្ទនាក៏នឹងភាពបៀររូបមានភាពរស់រវើកនិងពោពេញទៅដោយសេចក្តីសុខពេលដែលយើងនិយាយរឿងដែលគូសន្ទនាចាប់អារម្មណ៍នៅក្នុងខណៈនោះមួយទៀតសោតនៅក្នុងការនិយាយរឿងដែលគូសន្ទនាមានជំនាញក៏អាចធ្វើឲ្យគេមានតម្លៃកាន់តែខ្លាំងឡើងដែរព្រោះគេដឹងនិងមានសេចក្តីល្មិតតេតិនទៅនឹងរឿងដែលយើងកំពុងតែសន្ទនានោះចូលធ្វើឲ្យគេមានអារម្មណ៍ថាគេគឺជាមនុស្សសំខាន់នៅក្នុងកំឡុងពេលសន្ទនាយើងត្រូវតែធ្វើឲ្យគូសន្ទនាមានអារម្មណ៍ថាខ្លួនគេគឺជាមនុស្សសំខាន់ដោយព្យាយាមបង្ហាញឲ្យឃើញអំពីភាពសំខាន់នឹងចំណុចលេចធ្លោនៅក្នុងខ្លួនរបស់គេក៏ប៉ុន្តែត្រូវតែធ្វើរីកាពេញចិត្តនឹងស្មោះត្រង់បើអាចធ្វើបានដូច្នេះធានាថាគូសន្ទនារបស់អ្នកគ្រប់គ្នាប្រកបជាចូលចិត្តមិនថានៅចំពោះមុខឬក្រោយខ្នងក៏ដោយទន្ទឹមនឹងនេះអ្នកត្រូវតែជៀសវាងការប្រកែកការប្រកែកគ្នានៅក្នុងពេលសន្ទនាគឺជារឿងដែលត្រូវបានគេហាមឃាត់មិនឲ្យកើតឡើងជាដាច់ខាតបើវាកើតឡើងគួរតែបញ្ឈប់ភ្លាមៗឲ្យបានលឿនបំផុតតាមតែអាចបញ្ឈប់ទៅបានការប្រកែកជាមួយគូសន្ទនាគឺពិតជាមិនផ្ដល់ផលប្រយោជន៍ទេទៅដល់គូភាគីទាំងសងខាងព្រោះមិនថាចាញ់ឬក៏ឈ្នះនោះទេនឹងធ្វើឲ្យបាត់បង់មិត្តភាពឬក៏ធ្វើឲ្យកិច្ចសន្ទនាកាន់តែអាក្រក់ឡើងចូលសម្ដែងការគោរពចំពោះគេនៅក្នុងពេលសន្ទនាអាចនឹងមានគំនិតយោបល់ជាច្រើនដែលមិនត្រូវនឹងយើងយើងគួរតែគោរពគំនិតរបស់ដៃគូសន្ទនាកុំប្រាប់ថាគេខុសជាដាច់ខាតព្រោះនឹងធ្វើឲ្យទំនាស់នៅក្នុងចិត្តដែលជាដើមហេតុនៃបាត់បង់មិត្តដ៏ល្អបានបើយើងជាអ្នកខុសចូលទទួលស្គាល់កំហុសភ្លាមនៅក្នុងការសន្ទនាយើងឃើញថាយើងគឺជាអ្នកខុសចូលព្រមទទួលកំហុសដោយភាពក្លាហាននិងការដាក់ខ្លួនកុំធ្វើជាមិនដឹងរឿងឬចេញមកប្រកែកថាខ្លួនឯងមិនខុសជាដាច់ខាតព្រោះនឹងធ្វើអ្នកដតីមើលមកកាន់តែអាក្រក់ប្រៀបដូចជាការកាត់ចំណងមិត្តភាពជាមួយនឹងអ្នកដតីដែលស្វ័យប្រវត្តិនឹងធ្វើឲ្យការកសាងមិត្តភាពទៅលើក្រោយលើក្រោយកាន់តែពិបាកខ្លាំងឡើងការសន្ទនាដ៏ល្អរមែងកើតឡើងពីការចាប់ផ្ដើមដ៏ល្អដែលការចាប់ផ្ដើមដ៏ល្អនោះគឺបានមកទៅពីការនិយាយពីរួចនឹងផ្អែមល្ហែមដែលធ្វើឲ្យគូសន្ទនាភ្លេចខ្លួននឹងមានទំនុកចិត្តមិនគួរយករឿងដែលកំពុងតែមានទំនាស់នៅក្នុងចិត្តមកនិយាយឡើយព្រោះនឹងធ្វើឲ្យដៃគូសន្ទនាប្រព្រឹត្តទៅមិនរលូននិងធ្វើឲ្យបាត់បង់មិត្តភាពថែមទៀតផងចូលធ្វើឲ្យគូសន្ទនាព្រមទទួលស្គាល់ថាវាពិតជាអញ្ចឹងមែននៅក្នុងការសន្ទនាបើមានលទ្ធភាពគួរតែធ្វើឲ្យគូសន្ទនាព្រមទទួលឲ្យបានឆាប់ដោយការនិយាយថាត្រូវហើយរឿងហ្នឹងគឺពិតជាអញ្ចឹងមែនហើយបង្ហាញពីការយល់ស្របក៏ប៉ុន្តែសម្រាប់អ្នកខ្លះវាអាចជារឿងដែលលំបាកជាងនេះតួជាយើងគួរតែធ្វើដោយសន្សំសន្សំ
កុំប្រញាប់ប្រញាល់ឲ្យគេព្រមទទួលស្គាល់ល្បឿនពេកនោះព្រោះអាចនឹងកើតមានការប្រឆាំងឡើងបានដែលធ្វើឲ្យមានផលមិនល្អទេចំពោះមិត្តភាពដែរចូលបណ្ដោយឲ្យគេនិយាយឲ្យបានពេញដំណឹងសម្រាប់គូសន្តានីមួយចំនួនដែលមានរឿងច្រើនគួរនិយាយឬមានទុកចង់បន្ធូរអារម្មណ៍នោះគួរតែផ្ដល់ឱកាសឲ្យគេនិយាយឲ្យបានពេញដំណឹងដែលយើងត្រូវតែធ្វើខ្លួនឯងជាអ្នកស្ដាប់ដ៏ល្អនិងព្រមស្ដាប់គ្រប់រឿងមិនត្រូវនិយាយចំទាស់ឬកាត់ជាដាច់ខាតព្រោះក្រៅតែពីការធ្វើឲ្យការសន្ទនាដំណើរការទៅមិនល្អហើយថែមទាំងធ្វើឲ្យមិត្តភាពកាន់តែអាក្រក់ឡើងថែមទៀតចូលធ្វើឲ្យគេមានអារម្មណ៍ថាគំនិតនោះគឺជារបស់គេការសន្ទនាដ៏ល្អត្រូវធ្វើឲ្យភាគីទាំងពីរនិយាយតែរឿងមួយដូច្នេះយើងត្រូវតែធ្វើឲ្យគូសន្ទនាធ្វើតាមនិងព្រមទទួលគំនិតរបស់យើងប្រៀបដូចជាគំនិតរបស់គេផ្ទាល់បើអ្នកអាចធ្វើដូច្នេះនឹងធ្វើឲ្យការសន្ទនានោះមានភាពសំខាន់ចំពោះភាគីទាំងពីរចូលព្យាយាមមើលរឿងរ៉ាវផ្សេងៗនៅក្នុងទស្សនៈរបស់គេនៅក្នុងការសន្ទនាយើងត្រូវតែចេះសង្កេតមើលពីគំនិតរបស់គូសន្ទនាចំពោះរឿងដែលកំពុងតែជជែកគ្នាដោយព្យាយាមមើលថាតើគេគិតយ៉ាងណាចំពោះរឿងដែលកំពុងតែសន្ទនាទាំងនេះនឹងជួយឲ្យយើងអាចសន្ទនាជាមួយនឹងគេបានដោយរលូននិងអាចជៀសវាងដំណោះផ្សេងផ្សេងបានថែមទៀតផងចូលផ្ដល់តម្លៃចំពោះគំនិតរបស់គេនៅក្នុងការសន្ទនាយើងត្រូវផ្ដល់តម្លៃចំពោះគំនិតរបស់គូសន្ទនាគោរពនៅគំនិតរបស់ខ្លួនគេនោះនឹងធ្វើគេយល់ថាយើងផ្ដល់ភាពសំខាន់និងយកចិត្តទុកដាក់ស្ដាប់គេនិយាយបើការរៀបរាប់ពីរឿងទុកសោកវិញគួរតែសម្ដែងចេញនូវការយកចិត្តទុកដាក់ដែលស្មោះស្ម័គ្របំផុតការសម្ដែងចេញដូច្នេះក៏នឹងជួយគេមើលឃើញថាយើងស្ដាប់គេនិងយល់ពីស្ថានភាពរបស់គេចូលនិយាយនៅរឿងដែលគេមានមោទនភាពឬក៏ជារឿងដែលជាចំណុចលេចធ្លោរបស់គេបើយើងមានទិន្នន័យជាមូលដ្ឋានរបស់គូសន្ទនាវាគឺជារឿងដ៏ល្អប្រសើរណាស់យើងគួរតែកោតសរសើរនៅអ្វីដែលគេមានមោទនភាពឬអ្វីដែលគេមានជំនាញគឺជាចំណុចលេចធ្លោដែលគួរឲ្យកោតសរសើរនោះក៏នឹងជួយឲ្យការសន្ទនាពោពេញទៅដោយមិត្តភាពព្រោះមនុស្សយើងភាគច្រើនចុះចិត្តសរសើរអ្នកដទៃស្រាប់ទៅហើយចំណែកឯរឿងដែលគួរជៀសវាងបំផុតនោះគឺការនិយាយពីចំណុចខ្សោយឬរឿងដែលគេមិនចង់និយាយដល់ចូលផ្ដល់ភាពសំខាន់ទៅលើគំនិតរបស់គេថាជារឿងដែលគួរឲ្យស្ដាប់និងស៊ីជម្រៅការផ្ដល់ភាពសំខាន់ទៅលើដៃគូសន្ទនាគឺជារឿងដែលគួរតែធ្វើព្រោះវាបង្ហាញឲ្យឃើញថាយើងយកចិត្តទុកដាក់ចំពោះគេក៏ប៉ុន្តែអ្វីដែលនឹងប្រសើរជាងនេះទៅទៀតនោះបើយើងបង្ហាញឲ្យគេឃើញថាគំនិតរបស់នឹងគេនោះគឺជារឿងដែលគួរឲ្យចង់ស្ដាប់នោះក៏ធ្វើឲ្យគេមានការពេញចិត្តជាខ្លាំងចំពោះមិត្តភាពដែលយើងមានចំពោះគេនោះឯងចូលនិយាយកុំនិយាយញុះញង់ឬក៏ថានិយាយយ៉ាងម៉េចឲ្យគេធ្វើតាមជាធម្មតាការញុញញងគឺជារឿងមិនល្អនិងមិនគួរធ្វើទេមែនទេទៅបើយើងអាចយកមកប្រែបានត្រឹមត្រូវក៏អាចសាងជាប្រយោជន៍បានដល់ច្រើនមហិមានៅក្នុងការសន្ទនាដែរបើយើងញុញញងឲ្យការសន្ទនាធ្វើតាមបង្ហាញឲ្យឃើញអំពីប្រយោជន៍ដែលនឹងទទួលបាននៅពេលអនាគតនោះក៏នឹងធ្វើឲ្យគេធ្វើការអស់ពីសមត្ថភាពដើម្បីធ្វើតាមអ្វីដែលជាគំនិតរបស់យើងនោះឯងពាក្យមួយឃ្លាដែលគេនិយាយថាវាមិនតន់យឺតពេលទេនៅក្នុងការកសាងជីវិតដ៏មានសុខភាពល្អដ៏មានទំនាក់ទំនងល្អដែលជួបនៅល្អល្អនៅក្នុងជីវិតឡើងវិញការធ្វើរឿងនេះគឺវាមិនមានពាក្យថាហួសពេលនោះឡើយនៅក្នុងការចាប់ផ្ដើមនិងនៅក្នុងការទទួលបានអ្វីឬអ្នកចង់បានត្រូវចាំថាការចម្រាញ់រោគបកគោដែលអ្នកគួរជួបការជួបមនុស្សដែលអ្នកគួរជួបវាពិតជាសំខាន់នៅក្នុងការអភិវឌ្ឍជីវិតប្រចាំថ្ងៃរបស់អ្នកជាពលរដ្ឋរយៈពេល5ឆ្នាំរាប់ចាប់តាំងតពីថ្ងៃនេះតទៅអ្នកនឹងនៅតែជាមនុស្សដូចថ្ងៃនេះដដែលលើកលែងតែមនុស្សដែលអ្នកជួបសៀវភៅដែលអ្នកអាននិងខ្សែអត់សំឡេងដែលអ្នកស្ដាប់ផ្លាស់ប្ដូរជីវិតអ្នកប៉ុណ្ណោះមនុស្សដែលអ្នកគួរជួបតែជាមនុស្សដែលធ្វើឲ្យអ្នករីករាយលើកទឹកចិត្តអ្នកនិងធ្វើឲ្យអ្នករីកចម្រើននោះគឺជាមូលហេតុដែលអ្នកគួរតែព្យាយាមជាបន្តបន្ទាប់ដើម្បីបង្កើនចំនួនមនុស្សដែលអ្នកគួរជួបម្នាក់ម្នាក់និងដោះខាស់ចិត្តរបស់អ្នក
និងជំរុញចិត្តរបស់អ្នកនៅក្នុងផ្លូវជាច្រើនដែលអ្នកមិនអាចដឹងមុនបុគ្គលម្នាក់ដែលអ្នកនិពន្ធរបស់យើងចង់ជួបជាខ្លាំងនោះគឺ Red Skelton នៅថ្ងៃមួយគាត់កំពុងតែរងចាំនៅ April Hunter ហើយគាត់បានឃើញ Red Skelton កំពុងតែអង្គុយនៅទីនោះគាត់គឺជាតារាល្បីដូចមាក់ដែរមានអារម្មណ៍ខ្លាចញញើតនឹងមិនមានភាពក្លាហានគ្រប់គ្រាន់នៅក្នុងការដើរទៅនិយាយជាមួយគាត់នោះទេបន្តិចក្រោយមកគាត់ក៏បានរកឃើញភាពក្លាហានក៏ប៉ុន្តែភាពក្លាហានតិចតួចដែលអាចក្រាន់ទៅដើរទៅនិយាយទាំងផិតផ័យសូមចុះហត្ថលេខាឲ្យចាក់ចេញបន្តចំពោះ Red Skelton គឺជាមនុស្សម្នាក់ដែលគាត់បានតាំងចិត្តយូរណាស់ហើយថាគាត់នឹងជួបនៅថ្ងៃណាមួយម៉ាតធ្លាប់បានសរសេរឈ្មោះរបស់គាត់ទៅលើបញ្ជីដូច្នេះនៅក្នុងចិត្តរបស់គាត់បានដឹងជាមុនថាយូរឬឆាប់គាត់នឹងបានជួបនឹងរៀនសូត្រពី Red Skelton ក្រោយមកអ្នកនិពន្ធរបស់យើងគ្មានបញ្ហានៅក្នុងការដើរនិងណែនាំខ្លួនរបស់គាត់ឡើយ Mr. Skelton គាត់បាននិយាយថាអ្នកមិនស្គាល់ខ្ញុំទេក៏ប៉ុន្តែខ្ញុំគឺជា Fan របស់អ្នកវាគឺជាថ្ងៃដ៏ក្តៅក៏បានឆ្លើយខ្ញុំកំពុងតែត្រូវការផ្លិតផង Mark បានព្យាបាលដោយសារទៅពីកំប្លែងរបស់គាត់បន្ទាប់មកពួកគេក៏បានជជែកគ្នានៅក្នុងរយៈពេល2-3នាទីពួកគេបានសើចនិងនិយាយគ្នាប្រៀបដូចជាមិត្តចាស់ Mark បានចំណាយពេល1ម៉ោងនិង30នាទីជាមួយគាត់ពួកគេបាននិយាយពីអ្វីៗជាច្រើនដែលនៅក្នុងនោះមានទំនាក់ទំនងការធ្វើកម្មវិធីកម្មវិធីទូរទស្សន៍ Mark បាននិយាយថាគាត់ត្រូវបានស្នើឲ្យសុំធ្វើកម្មវិធីទូរទស្សន៍សម្រាប់ការផ្សព្វផ្សាយជាសាធារណៈ Red Skelton និយាយថានេះគឺជារឿងល្អក៏ប៉ុន្តែនៅពេលដែលដល់ចុះកិច្ចសន្យាអ្នកគួរតែរងចាំឲ្យកម្មវិធីមានកម្មសិទ្ធិបញ្ញាជាមុនសិនវាអាចមិនមានតម្លៃអ្វីមួយភ្លាមៗទេក៏ប៉ុន្តែនៅពេលអនាគតវាអាចមានតម្លៃមិនអាចកាត់ថ្លៃបានក្រោយមកម៉ាកបានធ្វើកម្មវិធីសម្រាប់ផ្សព្វផ្សាយជាសាធារណៈនៅថ្ងៃចុះកិច្ចសន្យាគាត់បានធ្វើឲ្យប្រកាសថាគាត់រងចាំតរតែគ្រប់កម្មវិធីមានកម្មសិទ្ធិសិនក្រោយមក BPS បានបាត់បង់គ្រប់លុយទាំងអស់ដែលឆ្លប់កើតវានឹងមានកម្មវិធីទាំងអស់នេះដោយសារតែ Ronald Reagan បានដក160ដុល្លារចេញមូលនិធិរបស់វាដោយសារតែម៉ាកមានកម្មសិទ្ធិ1.4លានដុល្លារនៃប្រាក់ចំណូលរបស់ភាពយន្តបើវល់ឯកតដោយមិនចាំបាច់ចំណាយអ្វីទាំងអស់ដូច្នេះម៉ាកបានប្រើភាពយន្តនេះជាមេរៀនផ្សព្វផ្សាយរបស់មិនអាចកាត់តម្លៃបានអ្នកឃើញទេការដែលយើងលើករឿងនេះមកវាមិនមែនដោយសារតែម៉ាកជាមនុស្សឆ្លាតស្អីនោះទេវាគឺជាការជួបរបស់គាត់ជាមួយ Red Skelton ទៅវិញទេដែលផ្ដល់ឲ្យគាត់នៅកំណត់ផ្អែកទៅលើបទពិសោធន៍របស់ Skelton វាអាចជួយឲ្យគាត់បានរីកចម្រើននិងចំណេញនៅក្នុងជីវិតយ៉ាងគួរឲ្យគាត់សម្គាល់ការជួបមនុស្សច្រើនប្រភេទនៅក្នុងជីវិតប្រចាំថ្ងៃក៏នឹងធ្វើឲ្យអ្នកប្រសើរឡើងជាខ្លាំងនៅក្នុងបទពិសោធន៍របស់អ្នកយើងបានយល់ពីរឿងនេះយ៉ាងខ្លាំងនៅពេលដែលអ្នកនិពន្ធរបស់យើងបានជួបជាមួយនឹង John Goddard John គឺជាអ្នករុករកនិងជាអ្នកផ្សងព្រេងដ៏ល្អម្នាក់របស់ពិភពលោកស្ថិតនៅក្នុងវ័យ15ឆ្នាំក៏បានសរសេរបញ្ជី727គោលដៅនៅក្នុងនោះរួមមានកន្លែងរុករកទន្លេនីល Amazon និង Congo ការឡើងភ្នំ Everest និងភ្នំ Kilimanjaroការជីដំរីការជីអូទ្រីសនិងការដើរព្រៃជីសេះជាដើមវាក៏រួមមានការអានគម្ពីរ Bible គ្រប់ស្នាដៃរបស់ Shakespeare Plato និង Aristotle ជាដើមគាត់បានសរសេរផងដែរថាគាត់ចង់សរសេរសៀវភៅនិងដើរលេងគ្រប់ប្រទេសនៅក្នុងពិភពលោកគេទៅរងចាំរហូតដល់គាត់មានវ័យ68ឆ្នាំ John បានសម្រេច114គោលដៅរបស់គាត់និងបានបន្តសម្រេចអ្វីដែលនៅសេសសល់ដែលគាត់បានកំណត់តែគាត់នៅវ័យ15ឆ្នាំដែលគួរឲ្យចាប់អារម្មណ៍ណាស់គោលដៅទី125របស់គាត់ដែលបានសរសេរនៅក្នុងអាយុ15ឆ្នាំនោះគឺការឡើងទៅឋានព្រះច័ន្ទចក្ខុវិស័យរបស់គាត់និងបច្ចេកវិទ្យារបស់ពិភពលោកកំពុងតែដើរទន្ទឹមគ្នាដូច្នេះគោលដៅនេះអាចនឹងសម្រេចចូលមានការផ្សងព្រេងជាច្រើនយើងទាំងពីរនាក់ច្រើនតែភ័យខ្លាចចំពោះតំបន់ដែលមិនទាន់រុករកយើងមិនដែលធ្វើវាដោយខ្លួនឯងទេតែថ្មីៗនេះច
ចនបានទូរស័ព្ទនឹង9ម៉ាកដល់8ថ្ងៃទៅកាន់សាន់តាអាណានៅសាន់តាអាណានោះឯងកន្លែងដែលស្ទើរតែគ្មានអ្នកណាម្នាក់ទៅដល់ការបបួលកាត់ឡាយចំពោះម៉ាកក៏បានពង្រីកតំណែងតំណងរបស់គាត់គាត់មិនដែលស្រមៃចង់ទៅតែខ្លួនឯងទេដោយសារតែចនបានទូរស័ព្ទបបួលម៉ាកក៏បានទៅមនុស្ស18នាក់សិតតែជាអ្នកផ្សងព្រេងមកជួបគ្នានៅផ្ទះរបស់ចននៅអេរ៉ាត់លូសអាន់ជេឡេសពួកគេគ្រប់គ្នាបានណែនាំខ្លួនហើយក៏បានរកឃើញថាអ្វីដែលពួកគេមានដូចគ្នាគឺពួកគេជាមិត្តភក្តិរបស់ចនពួកគេម្នាក់ម្នាក់រីករាយនិងរំភើបជាខ្លាំងសូម្បីតែពួកគេមិនតន់ចាប់ផ្ដើមក៏ដោយពួកគេបានចម្រាញ់ចិត្តលើកទឹកចិត្តគ្នាទៅវិញទៅមកនៅទីនោះមានខ្យល់អាកាសល្អចនក៏បានរៀបរាប់អំពីបទពិសោធន៍របស់គាត់កាលពីមុននៅលើប្រទេសនេះគាត់ចាប់ផ្ដើមតាំងតពីកុមារភាពបន្ទាប់មកពីញ៉ាំអាហារថ្ងៃត្រង់រួចចនក៏បានឡើងទៅលើភ្នំហើយនិយាយថាយើងអាចឡើងភ្នំនៅត្រង់នេះនៅត្រង់នោះបានម៉ាកបានមើលហើយវាពិតជាខ្ពស់ខ្ពស់យកតែមែនទែនគាត់គិតថាចនកំពុងតែនិយាយលេងដូច្នេះគាត់បាននិយាយទៅកាន់មិត្តភ័ក្តិរបស់គាត់ដែលមានឈ្មោះថាម៉ារីថាអ្នកគឺជាអ្នកហែលទឹកដល់ពូកែម្នាក់ចុះហេតុអ្វីបានជាមិនហែលទឹកតាមទឹកធ្លាក់នោះទៅគ្រប់គ្នាបានសើចបន្តមកពួកគេក៏បានចាប់ដើមឡើងភ្នំដោយគ្មានខ្សែពួរបន្តមកពួកគេក៏បានបន្តដំណើរទៅមុខចូលព្រៃនៅកន្លែងខ្លះត្រូវបានត្រុសត្រាយកូនឈើកាប់ឈើជាដើមនោះផ្លូវវាងវាពិតជាពិបាកបន្តិចចន់និយាយម្ដងមកកាលនៅពេលដែលពួកគេបានឡើងទៅដល់កន្លែងដែលលំបាកលំបាកនិងបានដើរកាត់កន្លែងដែលសម្បូរពស់នៅកន្លែងនេះគាត់បានចាប់បានពស់ប្រវែង5ហ្វីត2កម្ពុជាព្រៃនៅខាងមុខម៉ាងពួកគេបានឃើញដានជើងឆ្កែចចោខ្លាខ្មុំនិងដានជើងក្តាន់ពួកគេបានដើរក្រោមដើមឈើដ៏ធំដែលមានអាយុកាល200ឆ្នាំនៅពេលសម្រាកចនបានឲ្យពួកគេបិទភ្នែករបស់ខ្លួននិងស្ដាប់សំឡេងព្រៃព្រឹក្សាករីបុបតាវរសម្រាប់4-5នាទីប្រមោទធម្មបុលក៏បានបន្តដំណើរទៅមុខទៀតនៅពេលដែលពួកគេត្រឡប់មកវិញម៉ាក់មានអារម្មណ៍ថាគាត់មានបទពិសោធន៍មួយនៃជីវិតបើម៉ាក់មិនមានបទពិសោធន៍នៅ Santa Anita Canyon ទេគាត់នឹងនៅតែជាមនុស្សធម្មតាដូចថ្ងៃនេះបើគាត់បានព្យាយាមពង្រីកបណ្ដាញមិត្តភាពរបស់គាត់ទេគាត់នឹងមិនស្គាល់ John Goddard និងមិនមានការបបួលបទពិសោធន៍ឡើងទៅកាន់ភ្នំនោះឡើយចាប់តាំងពីពេលនោះមកចនបានលើកទឹកចិត្តម៉ាកឲ្យកំណត់គោលដៅដ៏ធំធេងនិងខ្លាំងក្លាជាងមុនចូលចងចាំថានៅណាក៏ដោយដែលអ្នកមានបំណងចង់ជួបគេក៏ជាមនុស្សម្នាក់ដែលមានបំណងចង់ជួបអ្នកដូចគ្នាដែរអត្ថបទដកស្រង់ដែលស្ដែងអំពីការសន្ទនាការជួបមនុស្សការប្រស័យតាក់ទងដែលធ្វើអ្នករីចម្រើននេះក៏សន្និបាតថានឹងបញ្ចប់តែត្រឹមនេះសិនសូមអរគុណចំពោះភក្តីភាពរបស់លោកអ្នកដែលតែងតែគ្រប់គ្រងនៅការអានសៀវភៅនៅក្នុង channel នេះលោកអ្នកអាចចូលទៅកាន់ playlist ដើម្បីជ្រើសរើសបណ្ដុំនៃមេតិការជាច្រើនសម្បូរបែបដើម្បីស្ដាប់ការសង្ខេបសិភើអាជីវកម្មចំនួនផ្នែកកំណត់កលិសវិនិយោគការគិតវិជ្ជមានការគ្រប់គ្រងហិរញ្ញវត្ថុនិងអត្ថបទដកស្រង់លោកដល់ជាច្រើនទៀតសូមអរគុណយើងនឹងជួបគ្នានៅវីដេអូខាងក្រោយជាបន្តបន្តមកទៀតអានដើម្បីកម្ពុជា